មិនហ៊ានទេព្រះបិតាទិលតែប្រហាអាឲ្យយ៉ាខ្សៃព្រះបិតាចាំតាប់សាំណាព្រះអើយទូប្រាប់បង្គំជាខ្ញុំមិនដឹងរឿងអ្វីទាំងអស់ស្អីអញមិនដឹងអ្ហាពីអ្នកបងប្អូនអញគ្រាន់តែយើងអាចមើលឡើងដល់នៅក្នុងដំណាក់សួរថាមករកអីគ្រាន់តែប៉ុណ្ណឹងស្ទុះមកអើខ្ញុំមិនចាំបានណាទេព្រះបិតាព្រះបិតាដូច្នេះទេមានបំណងយើងឃើញតន់នឹងប្រណិតឯងទាំងពីរនេះមានគណៈអាក្រក់ជួចិត្តមានចិត្តថោកទាបបើសិនជារឿងនេះដងដងនិមន្តសັບមុខមន្ត្រីស្រីស្នំក្រមការព្រះបិតានៅក្នុងព្រះបរមរាជវាំងនេះខ្ញុំមិនចាស់ខ្មាក់ទេអាកិច្ចសັບរបស់យើងនឹងទៅជាយ៉ាងណាដូច្នេះទោះកំហុសរបស់ឯងមិនខុសពីចោលពីយ៉ាងណាព្រះបិតាព្រះបិតាសូមអរនឹងតបតព្រះបិតាម្ចាស់ថ្លៃនៃជីវិតទូប្រាក់បង្គំជាខ្ញុំតាមការពិតទូប្រាក់បង្គំជាខ្ញុំព្រមទាំងអនុត្រាមិនបានធ្វើអ្វីខុសទេក្រាបទូលទូប្រាក់បិតាព្រះអង្គមានព្រះតម្រិះម្ដងទៀតទៅបានទេតាំងពីតូចរហូតដល់ធំយើងឆ្លាញ់ថ្នាក់ថ្នមឯងហាក់បីដូចជាព្រះនិតរបស់យើងតែទីបំផុតឯងទាំងពីរនាក់មានកំណត់ក្បត់ទាំងយើងព្រះងាបៃតាសំឡងមេតាហុយអាណាកូនផងស្អីអានឹងអាយណាស្អីអាខ្ញុំផងព្រះមេដាព្រះអម័យសូមព្រះអង្គមានព្រះបន្ទូលមកតាមបន្ទូលរបស់ខ្ញុំទាំងពីរមានកំហុស
ដាស់តាមការពុតបុតអត់បានដឹងអ្វីទាំងអស់ក្រាបទូយោម្ដាចាទូប្រាប់បង្គំជាខ្ញុំទៅណាបានវាលួចហើយវាម្ដាសារភាពថាវាជាចាតែព្រះអើយសូមត្រាំអត់មេដាម្ដាចាអស់មកចាទៅបខ្លួនអ្វីទៅបុតទេទេទូបង្គំជាខ្ញុំទៅបុតមានកំហុសជាចាពេញវាយ៉ាងនេះទៅវិញបុតទូបាត់មកចាបងទេមេដាមិនប៉ះទេមេដាតែស្វាមីតបខាននឹងប៉ណែតណាមែនទេព្រះស្វាមីប្រងបានទុតឃើញនឹងការប្រែរបស់ព្រះអង្គមែនទេបាត់ប្រកបមែនអគ្គមហេសីជើងខំសពអរិហរតីលើអូនតាអូនបានដល់ព្រំវិហារធោះអ្វីខ្លះឲ្យបុតទាំងពីរនេះបានជីវិតលួចខុសរបៀបយ៉ាងនេះYeah!
កាលបើអង្គសឹកណាវឹកហោនឹងច្បាប់នៃព្រះនគរហើយជាជាខ្សត្រនេះអាចបញ្ជាច្បាប់នោះបានទេតែរស់ស្វាមីមកទៅសាតែមិនបោះយើងមករីកបញ្ជាអាណាប្រជារាជលើកក្រាំលុបបារមីរបស់យើងនេះតើគេគោរពយើងដែរឬទេដូច្នេះមិនថាអង្គសិនណាក៏ដោយឲ្យតែខុសឬគេគោរពច្បាប់ព្រះស្វាមីព្រះអង្គយើងតែព្រះអង្គមិនដាច់ចឹកទេយើងបន្តរបស់យើងចាំពេលទៅប្រហជីវិតមែនទេព្រះអង្គធ្វើដំណើរឆ្លងកាត់ព្រៃភ្នំក្រំថ្មវាមិនមែនជារឿងស្រួលនោះទេមើលចុះអូនទឹកមុខមិនស្រស់បោះតតែសោះហើយឬមួយក៏អូននឹកដល់ប្រមេដារបស់យើងម្ចាស់បងព្រៃធំម្លឹងម្លឹងខ្ញុំខ្លាចណាស់ខ្ញុំនឹកដល់មេដាខ្លាំងណាស់បងអើយទីនេះស្ងាត់ណាស់អូនសំបីតែសំលេងសត្វមួយក៏អត់បានអត់បានវាសំលេងវាផងយ៉ាងណាមិញបងមានការនឹកទៅដល់ព្រះមេដាណាស់មិនដឹងថាពេលនេះមេដានឹកដល់យើងដែរឬមួយក៏អត់ទេអូនបងអើយខ្ញុំធ្វើដំណើរហត់ខ្ញុំភ័យខ្ញុំអត់កម្លាំងណាស់បើខ្ញុំចង់សម្រាប់បងអូណាស់ហើយចុះបើសិនជាអូនអត់កម្លាំងហើយយើងនាំគ្នាសម្រាប់នៅទីនេះសិនក៏បានដែរ
បានចាំយើងទាំងអស់គ្នាមានកម្លាំងចាំធ្វើដំណើរទៅមុខទៀតណាអូនណាបងបងហើយបងកុំទៅណាចោលខ្ញុំណាមិនអីទេបងសន្យាបងមិនទៅណាចោលអូនទេណាបាទអញ្ចឹងណែអូនមើលរៀបចំកន្លែងដើម្បីសម្រាកកាយទៅណាអូនបាទបងណាទីនេះវាអាយយើងណែសម្រាកបានអញ្ចឹងទេអូនសម្រាកទៅសម្រាកទៅណាបងមិនទៅណាចោលអូនទេបងនៅក្បែរអូនជានិច្ចណាព្រៃប្រសាលេតាវងជ្រុះជ្រងចលងដងព្រៃក្រែងខ្ញុំមានសម្ដីតូចសម្ដីធំគុំគូក៏បីយ៉ាងណានោះសូមអរិយនេតាព្រៃភ្នំក្រំថ្មជ្រុះជ្រងចលងដងព្រៃទេវតាដែលថែរក្សាទីនេះជួយថែរក្សាខ្ញុំទាំងពីរផងឥឡូវខ្ញុំហត់នៅណាខ្ញុំសម្រាប់បងខ្ញុំសែនមានការណាត់ដល់វរវង្សជាប្អូនរបស់ខ្ញុំខ្លាំងណាស់ក្រនតែគេប្រាស់ខ្លួនថាសម្រាប់ព្រៀមក៏បាត់មាត់តែម្ដងបងណាហើយខ្ញុំគិតថារកកន្លែងសម្រាប់ណែសិនចាំមានកម្លាំងចាំធ្វើដំណើរទៅមុខទៀតក្បែរនេះដែរអូយចុកជើងណាស់តាyou
ខ្មៅយកស្ដាច់គេមួនខ្មៅអើយ៉ា